ភិក្ខុត្រាបត្តិប្រាជឹកហើយមិនសឹកថែមទាំងបំពោះដល់នាគទៀតតើយ៉ាងម៉េចវិញនេះបញ្ហាសួរដល់ឧបឈីហើយត្រាបត្តិប្រាជឹកមិនសឹកទេហើយទៅបំពោះគេទៀតហ្នឹងបើបំពោះជាសាមណេរមិនឡើងទេធ្វើឧបជាបំពោះសាមណេរហ្នឹងវាមិនឡើងទៅហើយព្រោះសាមណេរឡើងដោយសារឧបជាឧបជាប្រាជឹកទៅហើយហ្នឹងបំពោះមិនឡើងទេព្រោះសាមណេរប៉ុន្តែបើបំពោះភិក្ខុមានឡើងក៏មានមិនឡើងក៏មានឧបមាដូចជាភិក្ខុដែលជាប្រាជឹកនោះជាឧបជានោះណាមិនបង្គ្រប់គណៈការកៈមកន័យថាគេ5អង្គស្អាតស្អំហើយបំពោះជាភិក្ខុត្រូវការភិក្ខុ5អង្គអញ្ចឹងភិក្ខុ5អង្គគេអ្នកស្អាតស្អំបរិសុទ្ធហើយគាត់ដល់ឧបជានោះទៅលើសទៅប្រគ្រប់6ប្រគ្រប់7អញ្ចឹងទៅហើយមិនកាត់ហត្ថបាសគេបាទស្អែអង្គុយគៀនគៀនឬថាគេអង្គុយដំកង់រទេះដកឧបជាប្រាជឹកនោះចេញគេមិនដាច់ហត្ថបាសទេហើយតាមថែមទាំងគណៈសង្ឃក៏គ្រប់គ្រាន់ដែរដូច្នោះបោះឡើងបើសិនជាឧបជានោះទៅបង្គ្រប់សង្ឃបានស្អីថាគេ4បង្គ្រប់នឹងឧបជាប្រាជឹកនោះទៅជា5ដើម្បីបំពោះកលបត់នឹងបួសមិនឡើងទេសូត្រឹមទៅយ៉ាងណាក៏មិនឡើងដែរឬថាគណៈការកៈសង្ឃគេគ្រប់គ្រាន់ហើយមួយខាង2មួយខាង3ទៅជា5ឯឧបជានោះទៅប្រគ្រប់6អង្គុយកដាលគេដកឧបជាប្រាជឹកនោះចេញវិខុមួយខាង2មួយខាង3មិនជាប់ហត្ថបាសគ្នាវិដាច់ហត្ថបាសទៅជាបរិស័ទវិបត្តិដូច្នោះក៏មិនឡើងដែរអញ្ចឹងបើបួសជាវិខុមានផ្លូវឡើងក៏មានផ្លូវមិនឡើងក៏មានដែរ។